នៅព្រមទទួលជនករណីគ្រោះថ្នាក់ចរាចរណ៍ដែលបរមម្នាក់គឺក្មេងដែលគាត់រងរបួសយ៉ាងធ្ងន់ដែរបាទមើលទៅស្ថានភាពរបស់គាត់ដូចជាអត់អីដែរគាត់ស្វឹងឬក៏យ៉ាងម៉េចទេបាទអីអូនអាបាទស្វឹងលែងដែរក៏អកៀងអស់ហើយបាទដើរទៅគាត់តោះបងឡើងឡើងទៅលើបងឡើងពេកទៅបងទុះបងខ្លួនហើយឡប់មកទុះហ្មងអញ្ចឹងហ៎បាទមកទុះបាទឡើងដឹងខ្លួនហើយបាទឡើងគាត់ទៅឡើងគេលេងផនហ៎មែនតែប្រឡងជាប់បាក់ដុកហើយមិនខ្មែងហ៎ប្រហែល8ដំស្វឹងលេងដឹងអីអស់លីងហើយទេប្រជាចាស់បាទតែឡានគឺឡានពេទ្យហ៎បាទឡានពេទ្យកំពុងយកគាត់ទៅសង្គ្រោះបន្ទាន់ហើយយើងមិនគេដាក់ថ្នាំអីតិចទៅឲ្យគាត់ស្វាងបន្តិចបាទបាទគាត់ឡានជំនួយហ៎ប្រជាម្ចាស់ហើយគាត់ប្រឡាក់បាទមិនហ្នឹងតាមសម្ដីមកព្រះអង្គម្ចាស់ហ្នឹងគាត់ទៅបញ្ចេញពីទីក្រុងអង្គធើចាទៅបញ្ចេញពីទីក្រុងអង្គធើក្រុងគាត់ស្នាក់តាមម្ដងមកខ្ញុំនិយាយថាសមាជិកហ្នឹងគឺតែមើលដល់អត់ទៅហ៎អត់មានតែមើលហ៎បាទប្រិមត្តគឺបរមម្នាក់គាត់ដួលម៉ូតូរបស់ខ្លួនឯងបណ្ដាលរងរបួសស្រាលទេប៉ុន្តែតំណងគាត់ស្វឹងបាទឥឡូវនេះគឺត្រូវបានឡើងទៅលើរយន្តសង្គ្រោះបន្ទាន់ទៅហើយដើម្បីធ្វើការជួយសង្គ្រោះបាទហើយបងប្រុសខាងក្បែរខ្ញុំគាត់ថាយ៉ាប់អ្នកតែទៀតបាទហើយអរគុណណាប្រិមត្តឥឡូវនេះគឺសភាពដូចដែលអ្នកបានឃើញចឹងបាទចេះដំណឹងដំណឹងឡានមកលឿនចង់ងាប់ជែកដំណឹងបាទមករឿងទៀតលើដំណឹងឡើងមិនណាស់នៅណាបងនៅណានៅណាបងនៅមុខបន្ទាយពេទ្យកម្ពុជាជាតិទេបាទចេះអេខ្ញុំជឿទេអ្នកមើលតិចមែនតិចពេកទៅចង់ខ្ជិលឡាយបាទនេះម៉ូតូគាត់ម៉ូតូម៉ា016អេហើយបានដឹងដល់សមត្ថកិច្ចសិនចូលបងអត់អាសមត្ថចង់សមត្ថកិច្ចគេមកសិនគំជាជីជីណាកែគេមកអត់អាបង Vivo ឡាបាក់ជីមកវិញហ្នឹងឆោឡោប្តឹងឯងព្រៀតពួកបួហើយណាបាទມັນអត់សនរហូកហើយទេអីបាទបាទគាត់ឌូខ្លួនឯងព្រមិតបាទគាត់ឌូខ្លួនឯងបាទគាត់ឌូហ៎បងណាគាត់ឌូតែគាត់ទៅទៅគាត់ឌូណាបងហ៎ប៉ុន្តែគាត់សវឹងលាបាទប្រមិតសវឹងលេខហ្នឹងអាកកៀងអស់ហើយបាទជិះម៉ូតូមកហ្នឹងគឺអួតពេញផ្លូវទៅហើយបាទខ្ញុំអើយគាត់ឃើញរូបភាពដែលរំបាទបាទប្រិមិតទូទានជនបាទឥឡូវនេះស្ថានភាពបាទបរោះខាងលើនេះគឺត្រូវបានឡើងទៅលើរជនសង្គ្រោះបន្ទាន់ទៅហើយដើម្បីធ្វើការជួយសង្គ្រោះអាយុជីវិតសិនបាទបាទអោប្រជាម្ចាស់ហើយបាទសវឹងផឹកអើយសវឹងបាទសវឹងនេះសវឹងមែនតើហ្មងបាទលែងដឹងក្បាលដឹងកតុយអស់ហើយបាទព្រមកូនចៅវិណាគេនេះមែនទេផឹកឲ្យល្មមហ្មងតែមិនចេះផឹកទេណាបាទចេះផឹកឯងបរោះបាទចេះផឹកខ្លះខ្លាយបាទអុយបើផឹកច្រើនពេកវាគ្រោះណាស់បើទៅគួយបាទមិត្តភ័ក្ដិឯងអូនមិត្តភ័ក្ដិឯងអើយកទៅទៅពេទ្យទៅផ្ទះឯងគួយបាទអូលោកពុកលោកដៃបាទអីងាយមនុស្សថាអត់ទៅហើយមានអ្នកមើលចាបាទបាទសមត្ថកិច្ចបានមកដល់ហើយបាទសមត្ថកិច្ចបានមកដល់ហើយកំពុងរៀបចំបាទអរគុណទូតនិជនបាទកំពុងទទួលស្ដារការផ្សាយបន្តបន្ទាប់ឥឡូវសមត្ថកិច្ចបានមកដល់ហើយហើយរជនបកគលម៉ូតូទៅឲ្យសមត្ថកិច្ចទៅបាទហើយសូមបញ្ចប់ការផ្សាយត្រឹមហ្នឹងហើយបាទអរគុណ